ការទទួលខុសត្រូវភាពជាមេដឹកនាំមិនអាចខ្វះការទទួលខុសត្រូវបានឡើយអ្នកដែលមិនហ៊ានទទួលខុសត្រូវឬមិនគិតទទួលខុសត្រូវទោះជាមានសមត្ថភាពខ្ពស់យ៉ាងណាក្តីក៏មិនអាចក្លាយជាមេដឹកនាំបានឡើយគេប្រកោតំណែងដល់បុគ្គលិកបែបនេះនោះទើបជារឿងគ្រោះថ្នាក់មេដឹកនាំមិនត្រឹមតែទទួលខុសត្រូវចំពោះខ្លួនឯងប៉ុណ្ណោះទេត្រូវតែទទួលខុសត្រូវចំពោះមនុស្សក្រោមបន្ទុករបស់ខ្លួនផងដែរអ្នកត្រូវចាំថាអ្នកដឹកនាំកាន់តែមានតំណែងខ្ពស់ការទទួលខុសត្រូវកាន់តែច្រើនផងដែរនៅពេលកាន់តួនាទីដឹកនាំអ្នកទទួលការងារច្រើនបែបយ៉ាងហើយការទទួលខុសត្រូវគ្មានដែនកំណត់នេះមានន័យថាអ្នកទទួលខុសត្រូវចាត់ចែងគ្រប់បែបយ៉ាងទាំងកម្លាំងកាយនិងចិត្តដើម្បីជំរុញឲ្យការងារសម្រេចជោគជ័យអ្នកទទួលខុសត្រូវចំពោះចរន្តការងារគ្រប់ជាន់ថ្នាក់មិនថាការងារធ្ងន់ឬស្រាលឬមានបន្តកន្ទុយគ្នានោះទេទទួលខុសត្រូវសម្រាប់ការងារឲ្យបានទាំងបរិមាណនិងគុណភាពទទួលខុសត្រូវសម្រាប់ការងារឲ្យទៅតាមកាលកំណត់ទទួលខុសត្រូវសម្របសម្រួលការងារផ្សេងៗដែលតាក់ទងគ្នាដើម្បីឲ្យដំណើរការការងារមានភាពរលូនល្អក្រៅពីនេះអ្នកមានភារកិច្ចធ្វើឲ្យការងារមានដំណើរការទៅយ៉ាងឆាប់រហ័សនិងល្អជាងការកំណត់ទុកអ្នកដឹកនាំត្រូវតែមានការទទួលខុសត្រូវខ្ពស់ហើយវាមិនមែនជារឿងងាយស្រួលឡើយ13យុត្តិធម៌និងអត្មានិយមអ្នកដឹកនាំត្រូវតែជាមនុស្សមានយុត្តិធម៌និងមិនអត្មានិយមកាលណាអ្នកមានលក្ខណៈសម្បត្តិទាំងពីរខាងលើនេះអ្នកអាចធ្វើការត្រួតពិនិត្យថាតើការសម្រេចការងារផ្សេងៗរបស់អ្នកមានភាពយុត្តិធម៌ហើយឬនៅឬមិនអត្មានិយមដែរឬអត់ជាឧទាហរណ៍ដូចជាអ្នកនៅក្រោមបង្គាប់ម្នាក់ត្រូវប្រធានផ្នែកម្នាក់ដាក់ទោសបើសង្កេតមួយភ្លែតឃើញថាមានយុត្តិធម៌ល្អតែបើពិចារណាឲ្យល្អល្អិតល្អន់ទើបដឹងថាមានករណីគួរឲ្យអភ័យទោសឬសម្រាប់ទោសដោយសារប្រធានបង្គាប់បញ្ជាមិនច្បាស់លាស់ពុំបានពិចារណាអំពីសមត្ថភាពរបស់គេផលប្រយោជន៍របស់គេឬមកពីឧបករណ៍ឬពេលវេលាមិនសមរម្យឬមកពីការងារដែលប្រគល់ឲ្យនោះវាច្រើនពេករហូតដល់ធ្វើមិនអស់ក្នុងការផ្ដល់រង្វាន់ដល់មនុស្សក្រោមអាវ៉ាតពេលខ្លះអ្នកដឹកនាំក៏ពុំបានធ្វើការត្រួតពិនិត្យឬវាយតម្លៃគុណសម្បត្តិឲ្យបានពិតប្រាកដទៅលើស្នាដៃរបស់គេម្នាក់ម្នាក់ហើយក៏ធ្វើការសម្រេចផ្ដល់រង្វាន់តែម្ដងដោយមិនបានពិនិត្យមើលថាតើស្នាដៃនោះវាកើតចេញមកពីការខិតខំព្យាយាមឬដោយការចៃដន្យជាការពិតណាស់ការផ្ដល់នៅភាពយុត្តិធម៌និងសម្លឹងមើលបញ្ហាគ្រប់ជ្រុងជ្រោយវានាំមកនូវការលើកទឹកចិត្តក្នុងចំណោមមនុស្សនៅក្រោមអាវ៉ាននិងមានសារៈសំខាន់ខ្លាំងណាស់ដល់ប្រសិទ្ធភាពការងារនៅថ្ងៃខាងមុខក្នុងការងារប្រចាំថ្ងៃរបស់មនុស្សវាធម្មតាទៅហើយដែលយើងមានអារម្មណ៍ស្រឡាញ់ឬស្អប់មនុស្សខ្លះគ្រប់គ្នាតែមានទំនាក់ទំនងនឹងការរាប់អានគ្នាជាក្រុមជាពួកហើយអាចមានការសម្រុះសម្រួលគ្នាទៅបានដោយសារម្នាក់ម្នាក់មានចិត្តគំនិតដូចគ្នានិស័យប្រហាក់ប្រហែលគ្នាជាហេតុនាំឲ្យនៅជាមួយគ្នាបានយូរស្វែងយល់ពីគ្នាបានច្បាស់លាស់តែសម្រាប់មនុស្សក្នុងថ្នាក់ដឹកនាំត្រូវជៀសវាងនិងប្រយ័ត្នប្រយែងអំពីបញ្ហានេះមិនត្រូវយកការស្រឡាញ់ឬការស្អប់របស់ខ្លួនឯងទៅវិតម្លៃជ្រើសរើសដំឡើងឋានៈឬថ្លៃឈ្នួលនារីម្នាក់ហើយជាពិសេសកុំភ្លេចខ្លួនឲ្យធ្លាក់ក្នុងការតាក់ទាញពីក្រុមអែបអប
សាច់ញាតិបងប្អូនមិត្តភ័ក្តិជិតស្និទ្ធដែលជាហេតុនាំឲ្យទំនាក់ទំនងផ្ទាល់ខ្លួនមកប្រើរហូតដល់ធ្វើឲ្យប៉ះពាល់ដល់ឋានៈជាមេដឹកនាំរបស់ខ្លួនសម្រាប់មនុស្សដែលខ្លួនមិនចូលចិត្តឬធ្លាប់មានបញ្ហាអអន់សពន់ចិត្តជាមួយគ្នាកាលពីមុនត្រូវតែមានកិច្ចសហការគ្នាធ្វើការងារក្រោមទិសដៅការងារតែមួយត្រូវចេះអត់ទ្រាំការសម្ដោះប្រណីដើម្បីធ្វើការងាររួមគ្នាឲ្យមានភាពរីកចម្រើនតែទោះជាយ៉ាងណាក្ដីបើមនុស្សចំណិតឬសាច់ញាតិរបស់អ្នកមានសមត្ថភាពសម្រាប់ការងារបានល្អក៏គួរផ្ដល់តំណែងការងារសំខាន់សំខាន់ឬផ្ដល់រង្វាន់ការកោតសរសើរលើកទឹកចិត្តដោយមិនចាំបាច់ភ័យខ្លាចពីការរិះគន់ឬការប្រឆាំងជំទាស់ឡើយមេដឹកនាំមិនត្រូវបង្កឲ្យមានក្រុមនៅក្នុងក្រុមគឺបពុនិយមដោយបើកឱកាសឲ្យបុគ្គលឬក្រុមខ្លះទទួលបានលាភសក្ការៈច្រើនជាងបុគ្គលឬក្រុមខ្លះទៀតបពុនិយមអត្មានិយមអយុត្តិធម៌និងអសិលធម៌ក្នុងការងារនៅទីកន្លែងធ្វើការណាមួយតែងតែនាំមកនូវការច្រណែននិងការបាត់បង់ទឹកចិត្តធ្វើការងារពីមនុស្សដែលពុំសូវទទួលបានផលប្រយោជន៍ដូច្នេះដើម្បីឲ្យក្រុមណាមួយធ្វើការប្រកបដោយប្រសិទ្ធភាពនិងសុខដុមវាទាមទារឲ្យមេដឹកនាំដែលមិនអាត្មានិយមប្រកាន់នូវយុត្តិធម៌និងសមរម្យធម៌14ដឹកនាំជាមួយនឹងភាសាមានគ្រាមួយនោះយើងបានធ្វើការជាមួយក្រុមអ្នកចាត់ចែងការដែលគ្រប់គ្រងក្រុមផ្សេងៗនៅក្នុងក្រុមហ៊ុនមួយដែលមានបញ្ហាសិលធម៌ទាបសមាជិកក្រុមរអ៊ូរទាំនិងសម្ដែងការមិនពេញចិត្តនៅពេលដែលយើងស្នើឲ្យអ្នកចាត់ការប្រើពាក្យនិងភាសាផ្សេងៗនៅក្នុងក្រុមប្រជុំអ្វីៗបានចាប់ផ្ដើមផ្លាស់ប្ដូរមនុស្សរបស់គេខ្លាចទៅជាអ្នកដែលអាចម្ចាស់ការដោយខ្លួនឯងជាលទ្ធផលពួកអ្នកចាត់ចែងការបានចាប់ផ្ដើមបើកអង្គប្រជុំដោយសួររកអ្នកដែលដឹងអំពីស្នាដៃរបស់អ្នកដតីហើយការពិភាក្សាបានផ្លាស់ប្ដូរទៅជាការលើកទៅសារជំនួសឲ្យការត្អូញត្អែឬការរិះគន់ហើយភ្លាមនោះអារម្មណ៍នៃកិច្ចប្រជុំបានផ្លាស់ប្ដូរដោយពុំផ្ដោតទៅលើបញ្ហាមេដឹកនាំត្រូវរៀននិយាយថាតើអ្នកមើលឃើញឱកាសអ្វីហើយពេលនោះធម្មពលថ្មីនឹងលេចឡើងវាមុខជាខុសផ្លាយពីពេលដែលមានទឹកចិត្តទៀបពេលដែលពួកមេដឹកនាំតែនិយាយថាតើមានអ្វីជាបញ្ហាតើយើងត្រូវឆ្លងកាត់ការលំបាកអ្វីតើនរណាត្រូវស្ដីបន្ទោសនៅពេលដែលអ្នកចាត់ការសួរថាតើអ្វីដែលយើងអាចចាប់ផ្ដើមពីពេលនេះលទ្ធផលផ្លាស់ប្ដូរយ៉ាងលឿនទាំងនេះជាឃ្លាប្រយោគដែលអ្នកចាត់ការគួរយកមកប្រើតើយើងមានសប្តាហ៍ដ៏លំបាកកាលពីសប្តាហ៍មុនតោះយើងនាំគ្នាប្រជុំតើយើងអាចទទួលបានមេរៀនអ្វីពីវាតើយើងអាចដាក់ប្រើប្រព័ន្ធថ្មីអ្វីបើបញ្ហានឹងកើតឡើងទៀតតើមានមធ្យោបាយអ្វីដែលល្អបំផុតសម្រាប់ដោះស្រាយអ្នកចាត់ការគួរប្រយ័ត្នប្រយែងពាក្យសម្ដីណាដែលនាំឲ្យប៉ះពាល់ដល់អារម្មណ៍របស់មនុស្សនៅក្រោមបន្ទុករបស់ខ្លួនមេដឹកនាំកាន់តែរឹងមាំដោយគ្រាន់តែប្រើឃ្លាប្រយោគដូចជាតើយើងចង់បានអ្វីតើយើងមានបំណងរបស់យើងអ្វីតើអ្វីជាបំណងរបស់យើងតើយើងចង់ឃើញលទ្ធផលបែបណានៅរាល់ពេលដែលពាក្យសម្ដីស្ដីបន្ទោសដែលត្រូវបាន
ជំនួសដោយភាសាបែបលើកទឹកចិត្តលទ្ធផលផ្សេងតែកើតមានឡើងលទ្ធផលដែលបង្ហាញឲ្យឃើញភ្លាមភ្លាមដូចជាការបោះបង់ការងាររបស់នយោជកបានថយចុះភាពអវត្តមានបានថយចុះស្មារតីនឹងលើកទឹកចិត្តរបស់នយោជកប្រសើរឡើងលទ្ធភាពកើនឡើងលទ្ធផលទាំងនេះកើតចេញមកពីភាសាពីសម្ដីមានន័យវត្ថុពាក្យដែលបង្កើតគំនិតក៏អាចបង្កើតវត្ថុពាក្យសម្ដីអាចឲ្យអ្វីៗដំណើរការបានការផ្លាស់ប្ដូរពាក្យតែមួយនៅក្នុងអ្វីដែលអ្នកនិយាយអាចបន្លាចឲ្យក្មេងម្នាក់ស្លាប់បានពាក្យសម្ដីបន្លាចមួយអាចធ្វើឲ្យក្មេងម្នាក់ស្រែកយំតែនៅពេលដែលអ្នកផ្លាស់ប្ដូរពាក្យនោះភ្លាមក្មេងក៏បាត់យំពាក្យសម្ដីឆ្លុះបញ្ចាំងពីរូបភាពធម្មពលអារម្មណ៍លទ្ធភាពនិងការភ័យខ្លាចពាក្យសម្ដីក៏អាចបន្លាចបុគ្គលនិយោជកផងដែរបង្ហាញគេជានិច្ចកាលខ្ញុំឮហើយខ្ញុំភ្លេចខ្ញុំឃើញហើយខ្ញុំចាំខ្ញុំឃើញហើយខ្ញុំយល់ខុងជឿទស្សនវិទូចិនអ្នកលេងកីឡាល្បីៗជាច្រើនត្រូវបានគេរុញឲ្យធ្វើជាគ្រូបង្វឹកក៏ប៉ុន្តែមិនមែនសុទ្ធតែទទួលបានលទ្ធផលល្អទាំងនោះទេជួនកាលអ្នកទាំងនោះមិនពូកែបង្ហាត់បង្ហាញទៅវិញវាមានហេតុផលមួយតែមិនមែនជាអ្វីដែលជាអាថ៌កំបាំងទេគេមិនដឹងទាំងស្រុងថាអ្វីដែលធ្វើគេខ្លាចជាអ្នកលេងដ៏ពូកែអ្វីដែលគេបានធ្វើវិភាគច្រើនក្នុងនាមជាកីឡាករគឺធ្វើឡើងដោយអំណាចអត្តពុទ្ធវិញ្ញាណដឹងដោយស្វ័យប្រវត្តិនិងឥតគិតម្ល៉ោះហើយគេជួបការលំបាកក្នុងការបង្ហាត់បង្ហាញជំនាញកីឡាទៅឲ្យអ្នកដទៃពីព្រោះគេមិនទាំងដឹងថាវាជាអ្វីផងគ្រូបង្វឹកវាយបាល់ baseball ល្អបំផុតគ្រប់ចំនួនគឺលោក Charlie Lau គាត់បានបង្រៀនកីឡាករចចប្រេតអំពីរបៀបវាយបាល់តើអ្នកដឹងទេចចប្រេតជាកំពូលអ្នកវាយបាល់ម្នាក់គាត់វាយបានពិន្ទុ300រាល់ពេលដែរ Charlie ជាគ្រូរបស់គាត់វាយបានច្រើនបំផុតត្រឹម255 Charlie Lau គ្រាន់តែជាអ្នកវាយបានល្អបង្គួរប៉ុណ្ណោះតែគាត់បានតស៊ូជាខ្លាំងដើម្បីរក្សាភាពជាគ្រូគេជាមេគេដើម្បីរក្សាការងាររបស់គាត់ដោយគាត់រៀនវាយបាល់ចេញពីក្នុងចិត្តរបស់គាត់គាត់បានយល់ដឹងយ៉ាងជ្រៅជ្រះអំពីការបង្វឹក baseball ដូច្នេះនៅពេលដែលអ្នករកដំណោះស្រាយកិច្ចការឬបញ្ហាអ្វីមួយដែលមនុស្សរបស់អ្នកកំពុងមិនទាន់ដល់កម្រិតអ្នកចង់បានចូលបង្ហាត់បង្ហាញពួកគេអំពីអ្វីដែលត្រូវធ្វើចូលចាប់កាន់ដំបងវាយបាល់ដោយខ្លួនឯងហើយបង្ហាញពួកគេថាវាយ៉ាងណាទើបវាល្អនាងគ្រីស្ទីណាចង់បានមតិពីយើងចំពោះបញ្ហាមួយដែលនាងមានជាមួយក្រុមរបស់នាងនាងបាននិយាយថាបុគ្គលិករបស់ខ្ញុំមិនពូកែតាក់ទាញអតិថិជនសោះខ្ញុំជឿថាពួកគេទុកចោលការងារជាច្រើននៅលើតុកខ្ញុំបានសួរថាតើអ្នកចង់ឲ្យមនុស្សរបស់អ្នកផ្លាស់ប្ដូរចរិតបែបណានាងថានាងចង់ឲ្យបុគ្គលិករបស់នាងនិយាយឲ្យបានច្រើនបន្តិចទៅរកអតិថិជនសួរគេឲ្យបានច្រើនជាងមុនបន្តិចចាប់អារម្មណ៍ខ្លាំងបន្តិចអំពីជីវិតរបស់គេហើយស្វែងរកកន្លែងដែលយើងអាចមានផលិតផលឬសេវាកម្មស
ម្រាប់ជួយដល់អតិថិជននាងបន្ថែមថាមនុស្សរបស់នាងគ្រាន់តែជាអ្នកលក់ផលិតផលជាអ្នកចាំទទួលការបញ្ជាទិញតែប៉ុណ្ណោះហើយជាលទ្ធផលការលក់របស់នាងពុំបានច្រើនឡើយខ្ញុំសួរទៀតថាតើនាងបានចាត់ការយ៉ាងណាគ្រីស្ទីណាបាននិយាយថាដំបូងខ្ញុំបញ្ជូនគំនិតដែលខ្ញុំចង់បាននេះតាមអ៊ីមែលទៅមនុស្សរបស់ខ្ញុំតែវាមិនបានផលសោះក្រោយមកខ្ញុំបានទៅជួបតំណាងរបស់ពួកគេដោយផ្ទាល់ហើយប្រាប់ថាខ្ញុំចង់ឲ្យពួកអ្នកធ្វើការឲ្យបានប្រសើរជាងនេះតែវានៅតែមិនបានផលទៀតខ្ញុំប្រាប់នាងថាគ្រីស្ទីណាចូលធ្វើវាដោយខ្លួនឯងទៅមេដឹកនាំពិតអ្នកដឹកនាំមានអត្តពលម្នាក់ដែលជំរុញឲ្យអ្នកដតីធ្វើការងារឲ្យបានល្អបំផុតចេះបង្ហាត់បង្ហាញពួកគេអំពីរបៀបធ្វើយ៉ាងណាទើបបានផលល្អពលគឺបង្ហាញដោយខ្លួនឯងនៅអ្វីដែលអ្នកចង់ឲ្យគេធ្វើគ្រីស្ទីណាបានរៀនបង្ហាញអំពីវិធីដែលនាងចង់ឲ្យគេធ្វើវានាងបានដឹងថាវិធីល្អបំផុតសម្រាប់បង្ហាញគំនិតរបស់នាងគឺធ្វើវាដោយផ្ទាល់វាជាចំណុចថ្មីមួយសម្រាប់ធ្វើឲ្យមនុស្សរបស់នាងមានការរំភើបចិត្តនិងឆាប់យល់បើអ្នកគ្រាន់តែប្រាប់មនុស្សរបស់អ្នកថាខ្ញុំចង់ឲ្យអ្នកធ្វើការងារល្អជាងនេះច្រើនជាងនេះវាហាក់ដូចជាការច្រៀងឲ្យគូស្នាប់អញ្ចឹងហើយពេលខ្លះនាំផលអាក្រក់ទៀតផងពេលខ្លះពួកគេខិតខំការពារអ្វីដែលគេមិនធ្វើថាមកពីអញ្ចេះអញ្ចោះឬនិយាយឡកលើយនៅពីក្រោយខ្នងអ្នកទៀតផងមេដឹកនាំពិតនិយាយតិចតែបង្ហាញច្រើនបន្តការរៀនសូត្រជាប់ជាប្រចាំមេដឹកនាំបន្តរីចម្រើនពួកគេមិនមែនកើតមកចេះតែម្ដងនោះទេ Peter Tracker បន្តការរៀនសូត្រស្វែងយល់ហើយធ្វើយ៉ាងណាឲ្យមនុស្សរបស់អ្នកដឹងថាអ្នកកំពុងរៀនសូត្រកុំបង្ហាញឬអួតសំញែងថាអ្នកចេះដឹងអ្វីៗទាំងអស់ឲ្យសោះដំរីជើង4គង់មានភ្លាត់ចំណែកមនុស្សគ្មានអ្នកណាសុក្រិតឬចេះដឹងគ្មានខ្វះចន្លោះនោះទេធ្វើយ៉ាងណាឲ្យគេដឹងថាអ្នកកំពុងអភិវឌ្ឍខ្លួនដើម្បីឲ្យគេយកគំរូតាមអ្នកចាត់ចែងការភាកច្រើនមានអារម្មណ៍មិនស្ងប់អំពីសមត្ថភាពរបស់ខ្លួនហើយក៏ចេះតែធ្វើហាក់ដូចជាខ្លួនចេះសពគ្រប់ពួកគេមិនដែរទៅចូលរួមសិក្ខាសាលាហើយថែមទាំងមិនព្រមយកតាមទ្រឹស្ដីក្នុងសៀវភៅថ្មីថ្មីស្ដីពីការគ្រប់គ្រងទៀតផងតែអាកប្បកិរិយាបែបនេះពិតជាធ្វើឲ្យបាក់ទឹកចិត្តមនុស្សរបស់គេមេរៀនបទពិសោធន៍ពីមនុស្សក្រមបង្គាប់ឬមហាជនគឺជាប្រភពចំណេះដឹងមិនចេះរីងស្ងួតយើងទាំងអស់គ្នាអាចរៀនអ្វីមួយថ្មីទាក់ទងនឹងវិជ្ជាជីវៈរបស់យើងជារៀងរាល់ថ្ងៃបន្តិចម្ដងបន្តិចម្ដងយើងអាចថែមូលដ្ឋានចំណេះដឹងរបស់យើងហើយវាបង្កើនកម្លាំងការងារនិងសមត្ថភាពរបស់យើងក្នុងការជួយដល់អ្នកដទៃសុភមង្គលការអភិវឌ្ឍនិងការរីកចម្រើនក្នុងការងារយើងរីករាយសប្បាយចិត្តនៅពេលដែលយើងរីកចម្រើនហើយមនុស្សមានសុភមង្គលមានទឹកចិត្តធ្វើការងារបានច្រើនជាងមនុស្សអត់សុភមង្គលThank you.
17កុំទុកចិត្តមិត្តភ័ក្តិខ្លាំងពេកតែចេះរៀនប្រើប្រាស់សត្រូវចូលប្រយ័ត្នប្រយែងចំពោះមិត្តភ័ក្តិពីព្រោះគេអាចក្បត់អ្នកភ្លាមភ្លាមដោយសារតែគេងាយនឹងច្រណែនអ្នកពួកគេក៏ងាយខ្លាចខ្លួនទៅជាមនុស្សទំនើបទំរឹះហើយផ្ដាច់ការយកល្អជូនការសត្រូវណាម្នាក់ពីព្រោះគេនឹងស្មោះត្រង់ជាងមិត្តភ័ក្តិនឹងមានអ្វីច្រើនជាងសម្រាប់បង្ហាញតាមពិតអ្នកត្រូវបារម្ភអំពីមិត្តច្រើនជាងសត្រូវបើគ្មានសត្រូវទេចូលរកវិធីបង្កើតវាឡើងជាធម្មតាអ្នកតែងចង់ប្រើមិត្តភ័ក្តិនៅពេលដែលអ្នកត្រូវការធ្វើអ្វីមួយពិភពលោកជាកន្លែងខូចខើមួយហើយមិត្តរបស់អ្នកអាចបន្ថយភាពខូចខើនេះអ្នកស្គាល់គេដូច្នេះហើយអ្វីអ្នកត្រូវពឹងអ្នកដតីនៅពេលដែលអ្នកមានមិត្តភ័ក្តិនៅចិត្តដៃបញ្ហានៅត្រង់ថាអ្នកច្រើនតែមិនស្គាល់ចិត្តមិត្តដូចអ្នកបានគិតមិត្តភ័ក្តិច្រើនតែយល់ស្របទៅលើបញ្ហាផ្សេងៗដើម្បីជៀសវាងការជ្រោះប្រកែកខ្វែងគំនិតគ្នាតែគេបិទបាំងការមិនសប្បាយចិត្តរបស់គេនៅពេលគ្មានភាពស្មោះត្រង់ដើម្បីពង្រឹងមិត្តភាពទេអ្នកក៏គ្មានពេលស្គាល់មិត្តល្អដូចបណ្ឌិតដែរមិត្តភ័ក្តិនឹងនិយាយថាគេចូលចិត្តសម្លៀកបំពាក់របស់អ្នកអ្នកឬច្រណែននឹងការមានបានរបស់អ្នកតែជារឿយៗគេពុំនិយាយឲ្យអ្នកឮទេនៅពេលដែលអ្នកសម្រេចចិត្តជួលឬប្រើមិត្តភ័ក្តិបងប្អូនជាបណ្ដាបណ្ដាអ្នកសង្កេតឃើញថាគេហាក់ចាប់ផ្ដើមចេះលាក់បាំងចម្លែកដែរដែលការប្រព្រឹត្តអំពើល្អរបស់អ្នកបែរទៅជាមានទោសមនុស្សតែងគិតថាពួកគេសមនឹងទទួលសំណាងល្អរបស់ពួកគេមានន័យថាអ្នកមុខជាជ្រើសរើសយកគេឲ្យចូលធ្វើការឬជួលគេពីព្រោះគេជាមិត្តរបស់អ្នកគឺអ្នកសមនឹងទទួលយកគេបញ្ហាជាមួយការប្រើឬជួលមិត្តគឺថាវានឹងកំហិតអំណាចរបស់អ្នកមិត្តភ័ក្តិកម្រអាចជួយអ្នកបានហើយនៅទីបញ្ចប់ជំនាញទេពកោសល្យនិងសមត្ថភាពសំខាន់ខ្លាំងជាងមនោសញ្ចេតនាមិត្តភ័ក្តិទុយទៅវិញសត្រូវរបស់យើងប្រៀបបានទៅនឹងរ៉ែមាសដែលពុំត្រូវបានគេជីកយកដែលអ្នកត្រូវរៀនធ្វើអាជីវកម្មពីវានៅពេលថូលីរ៉ែនរដ្ឋមន្ត្រីការបរទេសរបស់ណាប៉ូឡូនបានសម្រេចចិត្តនៅក្នុងឆ្នាំ1807ថាចៅហ្វាយរបស់ខ្លួនបានដឹកនាំបារាំងទៅរកភាពអន្តរាយហើយចំពេលដែលការប្រឆាំងនឹងមេកោយក៏ចូលមកដល់គាត់យល់អំពីគ្រោះថ្នាក់ពីការសំគំនិតប្រឆាំងនឹងប្រជាអធិរាជគាត់ត្រូវការដៃគូគឺអ្នកសំគំនិតម្នាក់តើមិត្តបែបណាដែលគាត់ទុកចិត្តសម្រាប់គម្រោងការនេះគាត់បានជ្រើសរើស Forgy ដែលជាប្រធានប៉ូលីសសម្ងាត់ជាសត្រូវដែលគាត់ស្អប់បំផុតនិងជាបុរសដែលធ្លាប់ប៉ុនប៉ងធ្វើឃាតគាត់គាត់ដឹងថាគំនុំពីមុនរបស់គេនឹងបង្កើតឱកាសសម្រាប់ការផ្សះផ្សាដល់រំជួលចិត្តមួយគាត់ដឹងថា Forgy មិនរំពឹងអ្វីពីគាត់ទេហើយតាមពិតគេបែរជាធ្វើការដើម្បីបង្ហាញថាគេមានតម្លៃសមនឹងការជ្រើសរើសរបស់ Tolly Warren គាត់យល់ថាមនុស្សដែលមានអ្វីត្រូវបង្ហាញស្នាដៃអាចគោះរំលើងភ្នំឲ្យអ្នកបាននៅទីបំផុតគាត់បានដឹងថាទំនាក់ទំនងរបស់គាត់ជាមួយ 4G ផ្អែកទៅលើផលប្រយោជន៍ទៅវិញទៅមកដោយមិនប៉ះពាល់ដល់អារម្មណ៍រៀងខ្លួន 4G និង Tolerant មានទំនាក់ទំនងការងារយ៉ាងផ្លែផ្កា
នៅពេលដែលអ្នកអាចធ្វើបានចូលបំភ្លេចគំនុំជាមួយសត្រូវចោលហើយចាប់ផ្ដើមរកចំណុចប្រើប្រាស់គេជាប្រយោជន៍របស់អ្នកកុំទុកឲ្យវត្តមានសត្រូវរំខានអ្នកសុខចិត្តនៅជាមួយសត្រូវវាគ្រាន់បើជាងមិនដឹងថាសត្រូវនៅទីណាមនុស្សប្រកបដោយអំណាចស្វាគមន៍ចំលោះដោយហ៊ានប្រើប្រាស់សត្រូវសម្រាប់ជំរុញកេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងនាមជាអ្នកប្រយុទ្ធពិតដល18លាក់បាំងចេតនារបស់អ្នកធ្វើឲ្យគេគ្មានលំនឹងនិងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ដោយអ្នកមិនត្រូវបញ្ចេញឲ្យគេដឹងអំពីបំណងនៃសកម្មភាពរបស់អ្នកបើគេមិនដឹងថាអ្នកប្រុងទៅទីណាឬមានបំណងអ្វីទេគេមិនអាចរៀបចំការពារខ្លួនទុកជាមុនទេទាញពួកគេទៅរកផ្លូវខុសឲ្យឆ្ងាយបន្តិចហើយល្មមដល់ពេលគេដឹងពីបំណងរបស់អ្នកវាហួសពេលទៅហើយនោះភិកច្រើនបំផុតប្រៀបបានទៅនឹងសិភើចំហពួកគេនិយាយអ្វីតាមតែចិត្តចង់ដោយរបូតពីមាត់ចេញមតិគំនិតនិងរាល់ឱកាសហើយទំលីចេញផែនការចេតនារបស់គេពួកគេធ្វើបែបនេះសម្រាប់ហេតុផលជាច្រើនទី1វាងាយនឹងជាធម្មតាដែលពួកគេចង់និយាយអំពីអារម្មណ៍និងផែនការអនាគតរបស់គេតើតែព្យាយាមបន្តិចទើបអាចទប់មាត់និងត្រួតត្រាអ្វីដែលអ្នកចង់បញ្ចេញទី2មនុស្សជាច្រើនយល់ថាតាមរយៈការនិយាយត្រង់និងបើកចំហគេអាចទទួលបានការគ្រប់គ្រងឬមានសមានចិត្តអ្នកស្ដាប់គេពិតជាឆោតភាពស្មោះត្រង់ជាឧបករណ៍កម្រាំងចិត្តមួយដែលធ្វើឲ្យចិញ្ចឈាមច្រើនជាងការមុតរលាត់ភាពស្មោះត្រង់របស់អ្នកទំនងជាធ្វើឲ្យអាក់អន់ចិត្តអ្នកដទៃអ្នកត្រូវប្រយ័ត្នប្រយែងពាក្យសម្ដីដែលនិយាយចេញអ្វីដែលគេចង់ស្ដាប់ជាជាងនិយាយការពិតដែលមិនពីរោះស្ដាប់សំខាន់ជាងនេះតាមរយៈការបើកចំហមិនអៀនខ្មាស់អ្នកធ្វើឲ្យខ្លួនឯងងាយនឹងត្រូវគេទុះទាយបាននិងសាមញ្ញដែលជាហេតុធ្វើឲ្យគេពិបាកគោរពកោតខ្លាចអ្នកហើយអំណាចមិនអាចកាត់ឡើងដល់មនុស្សម្នាក់ដែលមិនអាចញ៉ាំងអារម្មណ៍ដូចនេះបានទេបើអ្នកចង់បានអំណាចខ្លាំងចូលប្រញាប់ប្រញាល់លាក់ទុកភាពស្មោះត្រង់របស់អ្នកហើយហាត់ពួតលុតដំខ្លួនឯងខាងសិល្បៈលាក់លៀមចេតនារបស់អ្នករៀនឲ្យស្ទាត់សិល្បៈនេះនោះអ្នកនឹងមានប្រៀបទៅលើអ្នកដទៃមូលដ្ឋានសមត្ថភាពលាក់បាំងចេតនានេះជាការពិតសាមញ្ញមួយស្ដីពីធម្មជាតិរបស់មនុស្សគឺជាសុភវគតិដំបូងរបស់យើងតែងតែទុកចិត្តទៅលើអាការៈខាងក្រៅនោះយើងមិនអាចសង្ស័យតត្តភាពដែលយើងបានឃើញនឹងឮទេការពិតនេះធ្វើឲ្យអ្នកណាម្នាក់ងាយលាក់បាំងចេតនារបស់ខ្លួនវិធីមួយសម្រាប់លាក់បាំងចេតនាបំណងរបស់អ្នកគឺត្រូវនិយាយឥតឈប់អំពីបំណងនិងគោលដៅរបស់អ្នកតែតាមពិតវាមិនមែនជាគោលដៅពិតរបស់អ្នកទេអ្នកអាចបាញ់ព្រួញមួយបានសັດស្លាប់ដល់ទៅ3ដោយអ្នកហាក់ដូចជារាប់អានមិត្ត
បើកចំហនិងទុកចិត្តតែអ្នកកំពុងលាក់បាំងចេតនារបស់អ្នកហើយអ្នកបញ្ជូនគូប្រជែងរបស់អ្នកទៅរកក្តីអស់សង្ឃឹមដោយគ្មានងាកក្រោយឧបករណ៍ដ៏មានឥទ្ធិពលមួយទៀតគឺទាត់គូប្រជែងចេញពីឆាកតាមរយៈភាពស្មោះត្រង់ខ្លាំងខ្លាយនេះជាវិធីដែលតួវ៉ាកូក្នុងរឿងល្ខោនរបស់សេកពីឆោបោកនិងបំផ្លាញអាណាដេឡូតាមរយៈការធ្វើឲ្យរំភើបចិត្តខ្លាំងធ្វើជាព្រួយបារម្ភអំពីភាពមិនស្មោះត្រង់របស់ឌីសទេម៉ូណាតើអាណាដេឡូមិនទុកចិត្តគាត់ដោយមិនដឹងទៅកើតបើអ្នកគិតថាអ្នកឆោបោកជាប្រភេទមនុស្សនិយាយច្រើននិងនិយាយកុហកយ៉ាងដិតល្អន់អ្នកពិតជាខុសធ្ងន់អ្នកពូកែបោកប្រារណសេសស្អាតនិងមិនលិចរងោមួយដើម្បីឲ្យគេចាប់អារម្មណ៍ទៅលើខ្លួនគេពួកគេដឹងថាពាក្យសម្ដីនិងកាយវិការហួសហេតុពេកឆាប់ធ្វើឲ្យគេសង្ស័យផ្ទុយមកវិញគេបបិទបំបាំងគោលដៅរបស់គេតាមរយៈសម្ដីឬសកម្មភាពសាមញ្ញធម្មតានៅពេលដែលអ្នកធ្វើឲ្យគេមិនចាប់អារម្មណ៍ដោយសារតែភាពសាមញ្ញធម្មតារបស់អ្នកនោះពួកគេមិនចាប់អារម្មណ៍ថាការឈោបោកលបចូលពីក្រោយខ្នងរបស់គេទេទម្រង់បិទបាំងសាមញ្ញបំផុតគឺការបញ្ចេញទឹកមុខរបស់អ្នកនៅពីក្រោយអាការៈខាងក្រៅដែលមិនអាចឲ្យគេចាប់ថ្នាក់បានត្រូវរៀបចំបង្កើតភាពឥតរបៀបគ្រប់យ៉ាងដោយកុំឲ្យគេចាប់ថ្នាក់បាននេះជាសភាវៈដែលមនុស្សមានឥទ្ធិពលច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្របានរៀនសូត្រធ្វើតាមគេថាគ្មាននរណាម្នាក់អាចមើលទឹកមុខរបស់ប្រធានាធិបតី Franklin D. Roosevelt បានទេ Baron James Rothschild បានអនុវត្តពេញមួយជីវិតរបស់គាត់នៅការខ្លែងគំនិតពិតរបស់គាត់នៅពីក្រោយភាពញញឹមនិងអាការៈដែលមិនអាចឲ្យគេពិពណ៌នាយ៉ាងណាបានដល់9ពឹងលើកិត្តិយសនិងកេរ្តិ៍ឈ្មោះកេរ្តិ៍ឈ្មោះជាមូលដ្ឋាននៃអំណាចតាមរយៈកេរ្តិ៍ឈ្មោះតែឯងអាចបិទបំផិតបំភ័យនិងឈ្នះគេតែទោះជាយ៉ាងណានៅពេលដែលវាស្រុតចុះអ្នកងាយនឹងទទួលរងគ្រោះនិងរងការវាយប្រហារគ្រប់ទិសទីចូររក្សាកេរ្តិ៍ឈ្មោះរបស់អ្នកឲ្យនៅគង់វង្សហើយត្រូវមានការប្រុងប្រយ័ត្នជាប់ជានិច្ចចំពោះការវាយប្រហារដែលអាចកើតមានហើយបញ្ជិះវាជាមុននៅពេលដែលវាកើតឡើងក្នុងពេលជាមួយគ្នានេះត្រូវតែរៀនបំផ្លាញសត្រូវរបស់អ្នកតាមរយៈជីករណ្ដៅរងចាំទាញទម្លាក់គេឈ្មោះកិត្តិយសរបស់គេបន្ទាប់មកអ្នកឈរទៅម្ខាងហើយទុកឲ្យមតិសាធារណៈថ្កល់ទៅគេមនុស្សជំនាញខ្លួនយើងសម្បីតែមិត្តចិត្តដិតតែងតែមានភាពអត់កំបាំងខ្លះដែរនឹងមិនអាចវាស់ស្ទង់បានអត្តចរិតរបស់គេតែមានចំណុចខ្សោយដែរគេលាក់បាំងហើយមិនអោយឲ្យអ្នកណាដឹងភាពមិនអាចដឹងអំពីអ្នកដតីអាចជាការរំខានបើយើងគិតអំពីវាច្រើនពេកហើយពុំអាចវិនិច្ឆ័យអ្នកនោះថាយ៉ាងនេះឬយ៉ាងនោះបានដូច្នេះយើងមិនចង់រវីរវល់អំពីរឿងវាហើយវិនិច្ឆ័យអ្នកដតីតាមរយៈអាការៈខាងក្រៅរបស់គេគឺតាមការមើលឃើញដូចជាសម្លៀកបំពាក់កាយវិការពាក្យសម្ដី
និងសកម្មភាពនៅក្នុងសង្គមអាការៈខាងក្រៅជាម៉ែតវាស់ស្ទើររាល់ការវិនិច្ឆ័យរបស់យើងនេះជាហេតុផលដ៏សំខាន់បំផុតនៅក្នុងការបង្កើតនិងរក្សាកេរ្តិ៍ឈ្មោះរបស់យើងកេរ្តិ៍ឈ្មោះនេះការពារអ្នកនៅក្នុងល្បែងនៃការបញ្ចេញអាការៈហើយវាធ្វើឲ្យគេមិនដឹងធាតុពិតរបស់អ្នកនៅដំណាក់កាលដំបូងអ្នកត្រូវខិតខំបង្កើតកេរ្តិ៍ឈ្មោះល្អមិនថាតាមរយៈសប្បុរសធម៌ភាពស្មោះត្រង់ឬភាពប្រសពវាងវៃទេកេរ្តិ៍ឈ្មោះនេះធ្វើឲ្យអ្នកខុសប្លែកពីគេនឹងធ្វើឲ្យគេនិយាយសរសើរពីអ្នកបន្ទាប់មកអ្នកត្រូវធ្វើឲ្យវារីកសុសសាយទៅដល់មនុស្សជាច្រើនតាមលទ្ធភាពដែលអាចធ្វើទៅបានកេរ្តិ៍ឈ្មោះដ៏រឹងមាំមួយជួយបង្កើនវត្តមាននិងឥទ្ធិពលរបស់អ្នកដោយមិនចាំបាច់ចំណាយកម្លាំងច្រើនវាក៏អាចបង្កើតបរិយាកាសដែលនឹងនាំឲ្យគេគោរពកោតខ្លាចអ្នកផងដែរនៅក្នុងការប្រយុទ្ធនៅវាលខ្សាច់អាហ្វ្រិកខាងជើងក្នុងកំឡុងសង្គ្រាមលោកលើកទី2ឧត្តមសេនីយ៍អាលម៉ង់អឺវិនរ៉ូម៉ែលល្បីខាងភាពប៉ិនប្រសប់និងកោប្រយុទ្ធបោកបញ្ឆោតដែលធ្វើឲ្យសត្រូវខ្លបខ្លាចសម្បីតែពេលកងទ័ពរបស់គាត់ត្រូវវិនាសអន្តរាយនិងនៅពេលរត់ក្រោះរបស់គាត់ចំនួនតិចជាងអង់គ្លេសដល់ទៅ5ដងក្តីក៏ទីក្រុងទាំងមូលត្រូវគេជំនះមនុស្សចេញអស់នៅពេលឮដំណឹងថាកងកម្លាំងរបស់គាត់តម្រង់មកចូលធ្វើឲ្យគេឈ្មោះរបស់អ្នកបែបសាមញ្ញតែគុណភាពខ្ពស់គុណសម្បត្តិបែបនេះដូចជាប្រសិទ្ធភាពការងារការនិយាយស្ដីឬការចេះដាក់ខ្លួនคล้ายជានាមបានសម្រាប់ប្រកាសបង្ហាញវត្តមានរបស់អ្នកនិងធ្វើឲ្យអ្នកដតីស្ថិតនៅក្រោមឥទ្ធិពលរបស់អ្នកគេឈ្មោះជាទ្រព្យសម្បត្តិមួយដែលត្រូវប្រម៉ែប្រមូលនិងថែរក្សាទុកដោយទុកចិត្តដាក់ដោយយកចិត្តទុកដាក់ជាពិសេសនៅពេលដែលអ្នកបង្កើតវាឡើងនៅគ្រាដំបូងអ្នកត្រូវការពារឲ្យមែនទែនដោយចាត់ទុកថាវាអាចរងការវាយប្រហារពីគ្រប់ទិសទីនៅពេលដែលយើងរឹងមាំហើយកុំធ្វើឲ្យខឹងឬការពារខ្លួនខ្លាំងពេកចំពោះពីសម្ដីមួយបង្កាច់របស់សត្រូវពីព្រោះវាបង្ហាញថាកេរ្តិ៍ឈ្មោះរបស់អ្នកនៅមិនទាន់មានស្ថិរភាពឬមានជំនឿចិត្តម្យ៉ាងទៀតការវាយប្រហារលើកេរ្តិ៍ឈ្មោះអ្នកដតីសភាវុធដ៏មានសក្តានុពលមួយជាពិសេសនៅពេលដែលអ្នកមានអំណាចឥទ្ធិពលតិចជាងអ្នកនោះនៅក្នុងសមរភូមិមួយដូច្នេះគេមានអ្វីដែលត្រូវចាញ់ច្រើនជាងរូបអ្នកហើយគេឈ្មោះដ៏តូចទាបរបស់អ្នកនាំឲ្យគេចាត់ទុកអ្នកជាគោដៅវាយប្រហារនាំឲ្យគេចាត់ទុកអ្នកជាគោដៅវាយប្រហារដ៏តូចមួយនៅពេលដែលគេវាយបកលើអ្នកតែយុទ្ធវិធីនេះទាមទារការអនុវត្តជាមួយនឹងទេពកោសលដោយមិនត្រូវទុកឲ្យមានឱកាសសងសឹកដល់គ្រោះថ្នាក់មួយទេបើអ្នកមិនបំផ្លាញគេឈ្មោះរបស់សត្រូវអ្នកឲ្យខ្ទេចខ្ទីទេអ្នកនឹងបំផ្លាញខ្លួនឯងដោយមិនដឹងខ្លួនការវាយប្រហារក៏កុំធ្វើឲ្យឃើញថាខ្លាំងក្លាពេកពីព្រោះវានាំឲ្យគេចាប់អារម្មណ៍ថាវាជាការចងគំនុំរបស់អ្នកនៅពេលគេឈ្មោះរបស់អ្នកនឹងរឹងមាំហើយចូលប្រើយុទ្ធវិធីដ៏ប៉ិនប្រសប់របស់អ្នកដូចជាការតេះថ្មេះឬចំអកដើម្បីធ្វើឲ្យគូប្រជែងចុះខ្សោយ
ហើយអ្នកមានគេឈ្មោះឡើងវិញឈ្នះតាមរយៈអំពើរបស់អ្នកមិនមែនតាមពាក្យសម្ដីទេជោគជ័យដែលអ្នកគិតថាទទួលបានតាមរយៈពាក្យសម្ដីគឺពិតជាជោគជ័យគ្មានតម្លៃមួយវាមានឥទ្ធិពលជាងបើអ្នកតេទាញឲ្យអ្នកដទៃយល់ស្របជាមួយអ្នកតាមរយៈសកម្មភាពឬអំពើរបស់អ្នកដោយមិនចាំបាច់និយាយមួយម៉ាត់ដូច្នេះចូលធ្វើបង្ហាញកុំពន្យល់បង្ហាញតកតងនឹងអំណាចអ្នកត្រូវរៀនមានវិឆ័យអំពើរបស់អ្នកតាមរយៈផលប៉ះពាល់យូរអង្វែងរបស់វាទៅលើអ្នកដទៃបញ្ហានៅក្នុងការដណ្ដើមបានភាពមានប្រៀបឬជោគជ័យណាមួយតាមរយៈពាក្យសម្ដីគឺថានៅទីបញ្ចប់អ្នកមិនអាចដឹងពិតប្រាកដថាវាធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់មនុស្សដែលបានជជែកឬឆ្លោះនោះទេគេអាចយល់ស្របជាមួយអ្នកដោយកាយវិការទន់ភ្លន់តែក្នុងចិត្តគេមិនអាចសប្បាយចិត្តជាមួយអ្នកកថាបានពាក្យសម្ដីអាចធ្វើឲ្យប៉ះពាល់អ្នកដទៃឬក៏អាចត្រូវគេបកស្រាយថាយ៉ាងនេះយ៉ាងនោះទៅតាមគំនិតការយល់ឃើញរបស់គេសកម្មភាពនឹងការបង្ហាញវាមានឥទ្ធិពលនិងអត្ថន័យជាងពួកវានៅនឹងផ្នែករបស់អ្នកជាអ្វីដែលយើងមើលឃើញសកម្មភាពពុំមានសម្ដីតែធ្វើឲ្យប៉ះពាល់អារម្មណ៍គេគ្មានលទ្ធភាពដែលអាចឲ្យគេបកស្រាយខុសគ្មាននរណាអាចជជែកប្រកែកយកឈ្នះតាមរយៈធ្វើអ្វីមួយមកបញ្ជាក់បង្ហាញជាភស្តុតាងនោះទេដោយបាតាសាក្រែនស៊ៀនបានកត់សម្គាល់ថាតត្តភាពជាទូទៅអាចត្រូវបានគេមើលឃើញដោយវាកម្រគ្រាន់តែឮណាស់Sir Chris Topter Wren ស្ទាត់ជំនាញខាងគណិតសាស្ត្រតារាសាស្ត្ររូបវិទ្យានិងទស្សនវិជ្ជានៅក្នុងកំឡុងអាជីពដ៏វែងរបស់គាត់ជាស្ថាបត្យករអង់គ្លេសម្នាក់អតីតជនរបស់គាត់តែងប្រាប់ឲ្យគាត់ធ្វើការផ្លាស់ប្ដូរមិនសមហេតុផលក្នុងការរចនាម៉ូដគំរូប្លង់របស់គាត់តែគាត់មិនដែលជជែកតវ៉ាឬខ្នឹះចិត្តទេគាត់មានវិធីសំខាន់សម្រាប់បង្ហាញតម្លៃរបស់គាត់នៅឆ្នាំ1688 Wren បានគូសប្លង់សាលាក្រុងដ៏សំខាន់មួយសម្រាប់ទីក្រុង Westminster តែលោកអភិបាលក្រុងមិនពេញចិត្តដោយគាត់ខ្លាចជាន់ទី2មិនជាប់មាំល្អហើយបាក់សង្កត់ការិយាល័យរបស់គាត់នៅជាន់ទី1គាត់បានទាមទារឲ្យ Wren បន្ថែមសសរ2ទៀតសម្រាប់ទ្រពីដានវ៉រ៉ែនដឹងថាការភ័យខ្លាចរបស់ចៅវាយក្រុងមិនសមហេតុផលទេតែគាត់បានសង់បន្ថែមឲ្យចៅវាយក្រុងអរគុណវ៉រ៉ែននៅប្រមាណឆ្នាំក្រោយមកកម្មករបានរកឃើញថាសសរបន្ថែមនោះពុំដល់ពីដានទេវាជាសសរបញ្ឆោតតែបរោះទាំងពីរទទួលបានអ្វីដែលពួកគេចង់បានគឺលោកចៅវាយក្រុងធូរស្បើយអារម្មណ៍ហើយវ៉រ៉ែនដឹងថាមនុស្សចំនួនក្រោយនឹងយល់ថាប្លង់ដើមរបស់គាត់ល្អចំណែកសសរនេះមិនមានភាពចាំបាច់ទេអ
ំណាចនៃការសម្ដែងគំនិតរបស់អ្នកនៅត្រង់ថាគូប្រជែងរបស់អ្នកអ្នកមិនមានលទ្ធភាពអាចការពារខ្លួនបានហើយដូច្នេះងាយនឹងឲ្យគេទាក់ទាញបានធ្វើឲ្យគេយល់ថាអំពើរបស់អ្នកមានឥទ្ធិពលជាងពាក្យសម្ដីនៅពេលសម្លឹងទៅរកអំណាចអ្វីមួយឬព្យាយាមរក្សាវាចូលសម្លឹងរកផ្លូវវាងហើយជ្រើសរើសសមរភូមិរបស់អ្នកដោយប្រុងប្រយ័ត្ន21រៀនធ្វើឲ្យអ្នកដតីពឹងលើអ្នកដើម្បីរក្សាឯករាជ្យភាពរបស់អ្នកអ្នកត្រូវតែធ្វើឲ្យគេពឹងលើអ្នកនិងត្រូវការអ្នកជានិច្ចកាលណាគេពឹងលើអ្នកច្រើនប៉ុណ្ណាអ្នកកាន់តែមានសេរីភាពច្រើនប៉ុណ្ណោះចូលធ្វើឲ្យមនុស្សពឹងលើអ្នកសម្រាប់សុភមង្គលនិងភាពចម្រុងចម្រើនរបស់គេហើយអ្នកគ្មានអ្វីត្រូវភ័យព្រួយទេតែចូលកុំបង្រៀនគេសពគ្រប់បែបយ៉ាងជាហេតុធ្វើឲ្យគេធ្វើដោយមិនចាំបាច់ពឹងអ្នកអំណាចដែលខ្លាំងនិងមានឥទ្ធិពលបំផុតគឺជាអំណាចដែលអាចធ្វើឲ្យគេធ្វើអ្វីៗតាមចិត្តអ្នកនៅពេលអ្នកអាចធ្វើដូចនេះដោយមិនចាំបាច់បង្ខំឬការបង្កការឈឺចាប់ដល់អ្នកដទៃនោះអំណាចរបស់អ្នកខ្លាំងក្លាដែលមិនអាចនរណាប៉ះពាល់បានវិធីល្អបំផុតដើម្បីសម្រេចបានឋានៈបែបនេះគឺត្រូវបង្កើតទំនាក់ទំនងបែបពឹងពាក់លើអ្នកមួយចវាយនាយត្រូវការសេវារបស់អ្នកដោយសារគាត់ខ្សោយឬមិនអាចធ្វើកិច្ចការងារដោយគ្មានរូបអ្នកអ្នកត្រូវរៀនធ្វើការងាររបស់គាត់ឲ្យស្ទាត់រហូតដល់គាត់មិនអាចធ្វើឬពិបាកក្នុងករណីគ្មានរូបអ្នកឬក៏យ៉ាងហោចណាស់ក៏ត្រូវចំណាយពេលវេលាដ៏មានតម្លៃសម្រាប់បង្ហាត់បង្រៀនអ្នកផ្សេងជំនួសមកជំនួសអ្នកនៅក្នុងពេលទំនាក់ទំនងដូចនេះចាក់ឬគល់ហើយអ្នកច្បាស់ជាមានប្រៀបហើយអាចធ្វើឲ្យចវាយនាយធ្វើអ្វីៗតាមចិត្តអ្នកចង់ពេលនោះអ្នកជាប្រភេទមនុស្សដែលមានអំណាចនៅពីក្រោយឆាកឬរាជបល្ល័ង្កជាខ្ញុំបំរើស្ដេចដែលតាមពិតអាចប្រាស្ដេចបានគុំច្រឡំថាអំណាចមែនតែនកើតចេញពីឯករាជ្យភាពបែបឯកោឲ្យសោះអំណាចពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងមនុស្សដោយអ្នកតែងត្រូវការអ្នកដតីធ្វើជាសម្ព័ន្ធមិត្តជាកូនអុកឬក៏ជាចវាយនាយដល់កំសាកសម្រាប់បម្រើការងាររបស់អ្នកបើអ្នកមិនបង្កើតតម្រូវការបែបនេះដោយខ្លួនឯងទេនោះមនុស្សថ្មីក្មេងជាងមានបទពិសោធន៍តិចជាងនិងមានការគម្រាមកំហែងតិចជាងនឹងចូលជំនួសរូបអ្នកអ្នកមិនចាំបាច់ស្មោះត្រង់ពេកទេតែត្រូវមានទេពកោសល្យនិងភាពប៉ិនប្រសប់ដែលធ្វើឲ្យអ្នកខុសប្លែកពីអ្នកដទៃអ្នកត្រូវបង្កើតស្ថានភាពមួយដែលអាចឲ្យចវាយងាយពេញចិត្តអ្នកហើយមិនអាចរកអ្នកណាមួយមកជំនួសអ្នកបានតែតាមពិតអ្នកមិនមែនជាមនុស្សដែលគេអត់មិនបាននោះទេអ្នកត្រូវចេះរកវិធីដើម្បីធ្វើហាក់ដូចជាខ្លួនអ្នកសំខាន់ណាស់ Henry Kissinger បាននៅរក្សាឋានៈជារដ្ឋមន្ត្រីការបរទេសអាមេរិកទោះជាមានចំនួនជួចចត់ជាច្រើននៅសេតវិមានរបស់ប្រធានាធិបតីនិចសុនក្តី
នេះមិនមែនដោយសារតែលោកជាអ្នកការទូតដ៏ល្អបំផុតរបស់និចសុនទេហើយក៏មិនមែនមកពីពួកគេជាមនុស្សមានចិត្តថ្លើមដូចគ្នាដែរពួកគេមានជំនឿនិងនយោបាយផ្សេងគ្នាគីស៊ីងហ្គើនៅរក្សាបានឋានៈបុណ្យស័ក្តិក៏ដោយសារគាត់បានមុជចូលយ៉ាងជ្រៅទៅក្នុងផ្នែកជាច្រើននៃរចនាសម្ព័ន្ធនយោបាយរហូតដល់កម្រិតបើគ្មានគាត់វានឹងនាំឲ្យមានភាពចលាចលគាត់បានធ្វើឲ្យខ្លួនគាត់ជាប់ពាក់ព័ន្ធទៅនឹងនៅក្នុងវិស័យក្រសួងជាច្រើនរបស់រដ្ឋការអាមេរិកពេលនោះហើយការចូលរួមរបស់គាត់បានក្លាយជាសញ្ញាបៀអាត់នៅក្នុងដៃរបស់គាត់គាត់ក៏បានបង្កើតសម្ព័ន្ធមិត្តជាច្រើនបានអាចបង្កើតស្ថានភាពយ៉ាងដូចនេះសម្រាប់ខ្លួនឯងក៏ការកំចាត់អ្នកចេញជារឿងគ្រោះថ្នាក់មួយជាចុងក្រោយត្រូវចាំថាការដែលចវាយនីយត្រូវការឬពឹងលើអ្នកមិនមានន័យថាគេស្រឡាញ់អ្នកទេតាមពិតគេមិនសប្បាយចិត្តនឹងខ្លាចអ្នកដូចលោក Michael Wiley បាននិយាយថាភ័យខ្លាចប្រសើរជាងស្រឡាញ់ចំពោះការភ័យខ្លាចយើងអាចត្រួតត្រាវាបានតែការស្រឡាញ់មិនអាចទេប្រាភិបអវត្តមានដើម្បីបង្កើនការគោរពកោតខ្លាចនិងកិត្តិយសតំណែងដែលត្រូវចេញលក់នៅលើទីផ្សារច្រើនពេកនាំឲ្យចុះថ្លៃកាលណាឮឃើញអ្វីមួយឬនរណាម្នាក់កាន់តែច្រើនយើងកាន់តែសាមញ្ញចំពោះវត្ថុឬមនុស្សនោះបើអ្នកស្ថិតនៅក្នុងក្រុមណាមួយការដកខ្លួនពីវាជាបណ្ដោះអាសន្ននាំឲ្យគេនិយាយច្រើនអំពីអ្នកឬក៏អាចថាសរសើរពីអ្នកផងអ្នករៀនស្វែងយល់ថាពេលណាត្រូវដកខ្លួនចាក់ចេញហើយបង្កើតតម្លៃចេញអំពីភាពអវត្តមានរបស់អ្នកអ្វីៗនៅលើលោកវាអាស្រ័យទៅលើភាពអវត្តមាននិងវត្តមានការមានវត្តមានច្រើននាំឲ្យអ្នកមានអំណាចនិងទទួលបានការយកចិត្តទុកដាក់ជាងអ្នកដទៃនៅជុំវិញអ្នកតែដល់កម្រិតមួយវត្តមានច្រើនពេកនាំមកនៅផលអវិជ្ជមានទៅវិញកាលណាគេឃើញអ្នកជ្រក់ជ្រែងពេកឬឮអំពីអ្នកច្រើនពេកតម្លៃរបស់អ្នកក៏កាន់តែចុះទៅតាមនោះនៅពេលសំស្របមួយអ្នកត្រូវដកខ្លួនដោយខ្លួនឯងមុនពេលគេទាត់អ្នកចេញវាប្រៀបបាននឹងល្បែងលាក់ពួនមួយការពិតនៃច្បាប់នេះអាចឲ្យគេមើលឃើញយ៉ាងច្បាស់នៅក្នុងរឿងស្នេហានៅគ្រាស្រឡាញ់គ្នាដំបូងអវត្តមានរបស់ដៃគូស្នេហានាំឲ្យគេនឹកចង់ជួបគ្នាតែអារម្មណ៍បែបនេះនឹងថមថយចុះនៅពេលដែលពួកគេស្គាល់គ្នាកាន់តែច្រើនដើម្បីបង្ការរឿងបែបនេះអ្នកត្រូវចេះបង្កើតភាពអវត្តមានរបស់អ្នកណាប៉ូឡេអុងបានទទួលស្គាល់ច្បាប់វត្តមាននិងអវត្តមាននេះនៅពេលដែលគាត់និយាយថាបើគេឃើញខ្ញុំញឹកញយនៅឯរោងល្ខោនគេនឹងឈប់កត់សម្គាល់ចាប់អារម្មណ៍រូបខ្ញុំសពថ្ងៃល្បែងនៃការដកខ្លួននេះមានអត្តពលជាងការបង្ហាញវត្តមានច្រើនពេក
ច្បាប់បែបនេះក៏មិនមានប្រយោជន៍នៅក្នុងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែរតាមរយៈដកតំណែងអ្វីមួយចេញពីទីផ្សារវានឹងធ្វើឲ្យតំណែងនោះឡើងថ្លៃកាលពីសតវត្សទី17នៅហូឡង់រាជវង្សចង់ធ្វើឲ្យផ្កាទូលីបមានតម្លៃលើសពីផ្កាដ៏ស្រស់ស្អាតដោយធ្វើឲ្យផ្កានេះកម្រមានគឺស្ទើរមិនអាចរកបានវាបានបង្កើតអ្វីដែលគេហៅថាបាតុភូតទូលីបផូលម៉ានីពេលនោះផ្កាទូលីបមួយតោងថ្លៃលើសទម្ងន់របស់វាជាងមាសចូលធ្វើខ្លួនកុំឲ្យគេមើលងាយប្រើបានហើយចេះបង្កើនតម្លៃនៃវត្តមានរបស់អ្នក23ខ្លែងជីមិត្តតែជាអ្នកយកការការយកដឹងអំពីគូស្ត្រីមានសារៈសំខាន់ណាស់ចូលប្រើចារកម្មដើម្បីប្រមូលព័ត៌មានដ៏មានតម្លៃដែលនឹងជួយអ្នកមួយជំហានទៅមុខនៅក្នុងបរិយាកាសសង្គមមនុស្សថ្លៃថ្នូរចូលរៀនស៊ើបអង្កេតតាមដានសួរសំណួរប្រយោលប្រយោលខ្លះដើម្បីឲ្យគេទម្លាយចេញចំណុចខ្សោយនិងបំណងរបស់គេតាមពិតมันមានពេលណាដែលថាគ្មានឱកាសសម្រាប់ធ្វើចារកម្មនោះទេក្នុងផ្នែកអំណាចក៏បំណងរបស់អ្នកជាមេតវាស់ការត្រួតត្រាលើហេតុការអនាគតបញ្ហាដែលអ្នកប្រឈមខ្លះបណ្ដាមកពីអ្នកផ្សេងគេមិនប្រាប់អ្នកអំពីគំនិតអារម្មណ៍និងផែនការរបស់គេចេញមកចូលត្រួតត្រាអ្វីដែលគេនិយាយពីព្រោះមនុស្សជាច្រើនលាក់បាំងចំណុចដែលសំខាន់បំផុតរបស់ខ្លួនហើយលទ្ធផលរបស់អ្នកមិនអាចទទុះទាយអំពីដំណងរបស់គេហើយស្ថិតនៅក្នុងភាពងងឹតរស់ជារៀងរហូតតបិចកលគឺត្រូវរកវិធីស៊ើបអង្កេតគេដើម្បីរកឲ្យឃើញការសង្កេតនិងបំណងបិទបាំងរបស់គេដោយមិនឲ្យគេដឹងខ្លួនការងារនេះមិនពិបាកដូចអ្នកគិតទេតាមរយៈទំនាក់ទំនងមិត្តភាពវានឹងអនុញ្ញាតឲ្យអ្នកប្រមូលព័ត៌មានដោយសម្ងាត់ពីមិត្តភ័ក្តិនិងសត្រូវផងដែរវិធីសាមញ្ញបំផុតក្នុងការងារយកការគឺប្រើអ្នកដទៃវិធីសាស្ត្រនេះធម្មតាមានឥទ្ធិពលតែគ្រោះថ្នាក់ពីព្រោះអ្នកប្រកាសជាអាចប្រមូលព័ត៌មានបានតែពិបាកគ្រប់គ្រងមនុស្សដែលធ្វើការនេះគេអាចធ្វើឲ្យធ្លាយការឬក្បត់អ្នកដោយស្ងាត់ស្ងាត់យកល្អធ្វើការងារដោយខ្លួនឯងឬក្លែងជាមិត្តតែប្រមូលព័ត៌មានពីគេដោយស្ងាត់ស្ងាត់អ្នកនយោបាយបារាំង Talleyrand ជាអ្នកអនុវត្តសិល្បៈនេះបានល្អបំផុតគាត់មានសមត្ថភាពស្ទើរមិនគួរឲ្យជឿក្នុងការឆ្លេចយកការសម្ងាត់ពីអ្នកដទៃក្នុងការសន្ទនាដ៏សុភាពរៀបសារពេញមួយជីវិតរបស់ Talleyrand គេថាគាត់ជាមនុស្សពូកែនិយាយតែមិនមែនជាមនុស្សនិយាយច្រើនទេគាត់មិនដែលនិយាយអំពីគំនិតរបស់គាត់ផ្ទាល់តែតែកទាញឲ្យអ្នកដទៃនិយាយអំពីគំនិតរបស់គេគាត់បានធ្វើជារបូតមាត់ចេញការសង្កាត់អ្វីមួយតែតាមពិតវាជាការប្រឌិត
ហើយរងចាំមើលអ្នកផ្សេងប្រតិកម្មនៅក្នុងកំឡុងពេលមានការជួបប្រជុំនិងការជួបគ្នាចូលយកចិត្តទុកដាក់ពីព្រោះកាលៈទេសៈបែបនេះគេមិនសូវប្រយ័ត្នប្រយែងតាមរយៈធ្វើឲ្យគេនិយាយអ្នកអាចឲ្យគេបញ្ចេញអ្វីដែលអ្នកចង់ដឹងទោះជាយ៉ាងណាអ្នកគួរអនុវត្តយុទ្ធវិធីនេះដោយប្រុងប្រយ័ត្នមកគេដឹងថាអ្នកមានបំណងឆ្លិចយកព័ត៌មានពីគេនោះគេនឹងគិតពីអ្នកយុទ្ធវិធីមួយក្នុងការឆ្លិចយកការកើតចេញមកពី La Rochefoucauld ដែលបានសរសេរថាភាពស្មោះត្រង់រកឃើញមានតែនៅក្នុងមនុស្សពីរបីនាក់ប៉ុណ្ណោះហើយគេច្រើនតែឃើញកលល្បាយដ៏ឆ្លាតវៃរបស់មនុស្សដើម្បីគ្រាន់តែធ្វើឲ្យគេទុកចិត្តនិងទទួលបានការសម្ងាត់ពីអ្នកដទៃដោយធ្វើពុតហ៊ានខ្វេះទំលាយបេះដូងរបស់អ្នកសម្រាប់នរណាម្នាក់អ្នកកាន់តែធ្វើឲ្យគេចង់បញ្ចេញការសម្ងាត់របស់គេចូលផ្ដល់ឲ្យគេនៅការសារភាពខ្លាំងៗមួយបន្ទាប់មកគេនឹងប្រគល់ឲ្យអ្នកវិញនៅការពិតមួយវិញគុំសង់បន្ទាយសម្រាប់ការពៀខ្លួនការនៅឯកោនាំមកនៅគ្រោះថ្នាក់ពិភពលោកជាកន្លែងនៃគ្រោះថ្នាក់ហើយសត្រូវនៅគ្រប់ទិសទីដូច្នេះគ្រប់គ្នាត្រូវការពៀខ្លួនបន្ទាយប្រៀបបានជាកន្លែងមានសុវត្ថិភាពមួយតែការដាក់ខ្លួនឲ្យនៅដាច់ពីគេនាំឲ្យមានគ្រោះថ្នាក់ខ្លាំងជាងវាកាត់ផ្ដាច់ព័ត៌មានដ៏មានតម្លៃពីអ្នកវាធ្វើឲ្យអ្នកច្រងោនិងខ្លាចជាគោដៅវាប្រហារដ៏ងាយស្រួលយកល្អនៅលាយឡំជាមួយគេឯងស្វែងរកសម្ព័ន្ធមិត្តឲ្យនិយាយតាក់ទងគ្នាពេលនោះអ្នកនឹងបានមនុស្សនៅជាមួយខ្លួនធ្វើជាខែលការពារអ្នក Michael Wiley បាននិយាយថាបន្ទាយជានិមិត្តរូបការនៅដាច់ពីគេខាងអំណាចនឹងជាគោដៅវាប្រហារដ៏ងាយស្រួលពីសំណាក់សត្រូវហើយត្រូវគេសាងសង់ឡើងដើម្បីការពារខ្លួនបន្ទាយតាមពិតកាត់ផ្ដាច់ពីអ្នកជំនួយនិងភាពអាចបត់បានបានវាទំនងជាមិនអាចឲ្យគេវាយបានតែនៅពេលដែលអ្នកដកចូលបន្ទាយណាមួយគេគ្រប់គ្នាដឹងថាអ្នកនៅទីណាហើយការឡងព័ទ្ធបែរខាជាទៅជាគុកមួយដោយកន្លែងបិទជិតនឹងមានទីឃ្លាតូចវាងាយនឹងបង្កជំងឺឆ្លងផ្សេងផ្សេងក្នុងន័យយុទ្ធសាស្ត្រភាពនៅដាច់ពីគេរបស់បន្ទាយពុំបានផ្ដល់ការការពារទេតែវាបង្កជាបញ្ហាច្រើនពីព្រោះតែមនុស្សជាសត្វរស់ជាសង្គមពីធម្មជាតិអំណាចវាអាស្រ័យលើទំនាក់ទំនងទៅវិញទៅមកនៅក្នុងសង្គមដើម្បីធ្វើឲ្យគេមានអំណាចអ្នកត្រូវដាក់ខ្លួនឯងនៅចំកណ្ដាល
បញ្ហាដោយរាល់សកម្មភាពត្រូវវល់វល់ជុំវិញអ្នកហើយសត្រូវហើយអ្នកត្រូវដឹងអ្វីៗសពគ្រប់បែបយ៉ាងដែលកើតឡើងនៅជុំវិញអ្នកនិងមនុស្សដែលមានផែនការប្រឆាំងអ្នកគ្រោះថ្នាក់សម្រាប់មនុស្សភាគច្រើនកើតឡើងនៅពេលដែលគេមានអារម្មណ៍ថាត្រូវគេគំរាមកំហែងក្នុងកលៈទេសៈដូច្នេះអ្នកចង់ដកថយផ្ដុំកម្លាំងនៅក្នុងមន្ទីរតែការធ្វើដូច្នេះវាកាន់តែធ្វើឲ្យអ្នកបានព័ត៌មាននិងខ្លាចជាគោដៅវាប្រហារដល់ងាយស្រួលក្នុងពេលមិនប្រកាសប្រជានឹងគ្រោះថ្នាក់ចាំបាច់អ្នកត្រូវប្រឆាំងនឹងបំណងងាកចូលក្នុងតែផ្ទុយទៅវិញត្រូវធ្វើខ្លួនជាមនុស្សងាយនឹងទំនាក់ទំនងដោយស្វែងរកសម្ព័ន្ធមិត្តចាស់ចាស់ហើយបង្កើតសម្ព័ន្ធមិត្តថ្មីថ្មីនេះជាកលល្បិចរបស់អ្នកមានអំណាចបន្តអស់រយៈពេលរាប់សតវត្សរ៍មកហើយរដ្ឋបុរសរ៉ូម៉ាំងស៊ីសេរ៉ូបានកើតនៅក្នុងត្រកូលតូចទាបហើយមានឱកាសតិចតួចសម្រាប់ក្តាប់អំណាចបើសិនមកគាត់មិនបានកិតខំដាក់ខ្លួនគាត់នៅក្នុងចំណោមពួកអភិជនដែលគ្រប់គ្រងទីក្រុងគាត់ទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ក្នុងការសម្គាល់មនុស្សនិងទំនាក់ទំនងរបស់គេគ្រប់គ្នាគាត់ជ្រៀតចូលគ្រប់ច្រកល្ហកស្គាល់គេគ្រប់គ្នានិងមានបណ្ដាញតាក់ទងធំទូលាយរហូតដល់គាត់អាចបញ្ជាឲ្យសម្ព័ន្ធមិត្តណាមួយរបស់គាត់ទំទិចសត្រូវណាមួយក៏បានដោយមនុស្សជាសត្វលោកចេះប្រស័យតាក់ទងក្នុងសង្គមកាលណាអ្នកធ្វើជាការប្រស័យតាក់ទងអ្នកដទៃកាន់តែច្រើនអ្នកកាន់តែមានភាពសមរម្យនិងស្រួលចិត្តទុយទៅវិញភាពនៅឯកោនាំកាយវិការរបស់អ្នកឆ្កំឆ្កងនិងនាំឲ្យកាន់តែឯកោឡើងថែមទៀតនៅពេលដែលគេនាំគ្នាគេចេញពីអ្នក25ធ្វើផែនការពីដើមរហូតដល់ចុងផ្លូវទីបញ្ចប់គឺលទ្ធផលអ្វីមួយដូច្នេះត្រូវធ្វើផែនការតាំងពីដើមរហូតដល់ចប់ជាមួយនឹងការចេះពិចារណាអំពីផលវិបាកឧបសគ្គនឹងការផ្លាស់ប្ដូរជោគវាសនាដែលអាចបំផ្លាញការខិតខំរបស់អ្នកហើយប្រគល់ភាពរុងរឿងនេះទៅអ្នកដទៃតាមរយៈធ្វើផែនការនៅគ្រប់ជំហានអ្នកអាចគ្រប់គ្រងកលៈទេសៈហើយអ្នកត្រូវដឹងថាត្រូវឈប់នៅពេលណាដឹកនាំជោគវាសនាសន្សំសន្សំហើយជួយកំណត់អនាគតតាមរយៈគិតគូរទៅមុខវិញឆ្ងាយយោងតាមលោកធាតុវិជារបស់ក្រិចពីបុរាណគេគិតថាព្រះយល់ដឹងសពគ្រប់អំពីអនាគតព្រះអង្គអាចមើលឃើញអ្វីគ្រប់យ៉ាងតែនឹងចូលមកដល់ម្យ៉ាងទៀតមនុស្សជាជនរងគ្រោះនៃជោគវាសនាដោយជាប់ក្នុងវិវត្តសង្សារនិងតណ្ហាហើយมันអាចមើលហួសពីគ្រោះថ្នាក់ដែលប្រុងនឹងកើតឡើងវីរៈបុរសដូចជាអូដេស៊ីសអាចមើលហួសពីបច្ចុប្បន្នភាពហើយធ្វើផែនការជាច្រើនទុកជាមុនហាក់ដូចជាគាត់មិនខ្វល់នឹងជោគវាសនាពួកគេយកសមត្ថភាពរបស់គេទៅធ្វើការប៉ាន់ស្មានអំពីហេតុការដើម្បីកំណត់អនាគតអ្នកដែលគិតវែងឆ្ងាយទៅមុខដោយអត់ធ្មត់
នឹងនាំផែនការរបស់គេទៅរកជោគជ័យហើយគេហាក់មានកម្លាំងធម្មពលដូចជាព្រះដោយសារតែមនុស្សភាគច្រើនអាចគិតគូរមានកម្រិតពេកនៅពេលធ្វើផែនការនិងប្រមាលមើលទៅមុខលទ្ធភាពជំនះឧបសគ្គនិងភាពសប្បាយរីករាយភ្លាមៗក៏ប្រែក្លាយមកជាអំណាចវាជាអំណាចនៃការអាចជំនះនន្ទាការធម្មជាតិរបស់មនុស្សក្នុងការប្រតិកម្មជាមួយហេតុការណ៍កើតឡើងហើយផ្ទុយទៅវិញត្រូវរៀនដកឃ្លាពិចារណាបញ្ហាធំៗដែលនឹងលេចចេញជារូបរាងហួសពីការយល់ឃើញនិងមើលឃើញចំពោះមុខយោងតាម Cardinal Direct មូលហេតុសាមញ្ញបំផុតរបស់មនុស្សធ្វើឲ្យមនុស្សមានកំហុសគឺខ្លាចគ្រោះថ្នាក់បច្ចុប្បន្នខ្លាំងពេកនិងមិនមានការគិតគូរគ្រប់គ្រាន់សម្រាប់ហេតុការណ៍អនាគតចំពោះគ្រោះថ្នាក់នៅពីចម្ងាយដែលប្រុងនឹងកើតបើយើងដឹងវាមុនតើគ្រោះថ្នាក់ប៉ុន្មានដែលយើងអាចជៀសបានតើមានផែនការប៉ុន្មានដែលយើងបង្កើតឡើងមកយើងដឹងថាយើងគេចផុតពីគ្រោះថ្នាក់តូចដើម្បីគ្រាន់តែប្រឈមគ្រោះថ្នាក់ធំមួយទៀតដូចនេះភាគច្រើននៃអំណាចគឺមិនមែនអ្វីដែលអ្នកធ្វើនោះទេតែជាអ្វីដែលអ្នកជីវាមិនធ្វើហើយវាគឺជាអំពើឆ្កួតឆ្កួតឥតគិតគូរដែលអ្នកត្រូវជីវាមុនពេលវានាំបញ្ហាមកអស់អ្នកនៅពេលអ្នកមើលឃើញប្រមាណចំហានទៅមុខហើយធ្វើផែនការរាល់ចំហានតាំងពីដើមរហូតដល់ចប់នោះអ្នកលែងធ្វើអ្វីតាមចិត្តជំរុញដោយគ្មានការត្រៀមបម្រុងជាមុនភាពច្បាស់លាស់របស់អ្នកនឹងបំបត្តិការបារម្ភខ្វល់ខ្វាយនិងភាពស្រពិចស្រពិលដែលជាហេតុចម្បងនាំឲ្យមនុស្សជាច្រើនមិនអាចសម្រេចការងាររបស់គេដោយជោគជ័យ